អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអីយ៉ាស្ងាត់ស្ងាត់លោកមេសលីប្រែជាស្អាតជាងមុនខ្លាំងនិងបង្ហាញមុខគូស្នេហ៍ស្អាតកប់តែម្ដងថែមទាំងសិចស៊ីទីនជឿជាក់ថាបងប្អូនប្រកាសជាបានស្គាល់រួចមកហើយតារាចម្រៀងលោកមេសលីដែលជាតារាចម្រៀងមួយរូបដែលមានទឹកដមសម្លេងពីរោះក្រអួនក្រអៅហើយកាលពីពេលកន្លងមកគេបានឃើញម្ចាស់បតអង្គរៈបេះដូងរូបនេះថតរូបរៀបការជាមួយនឹងស្រីស្អាតម្នាក់ប៉ុន្តែមកដល់ពេលនេះមិនទាន់ឃើញមានពិធីរៀបចំអាពាហ៍ពិពាហ៍អធិកអធមដោយតារាដតីទេហើយជាមួយនឹងរូបភាពស្និទ្ធស្នាលរបស់តារាចម្រៀងមេសលីក៏មានការសរសើរថាគូស្នេហ៍របស់លោកពិតជាស្រស់ស្អាតខ្លាំងណាស់ក្នុងនោះក៏មានការជូនពរឲ្យអ្នកទាំងពីរឆាប់មានកូនប្រុសថែមទៀតផងនារីដែលជាគូស្នេហ៍របស់លោកមេសលីគឺជាអ្នករស់នៅសហរដ្ឋអាមេរិកមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញតារាចម្រៀងមេសលីបង្ហាញរូបភាពផ្អែមល្ហែមជាមួយនារីរូបស្រស់ស្អាតម្នាក់ដែលជាអ្នករស់នៅអាមេរិកបែបនេះទោះបីមិនធ្លាប់លេចលឺដំណឹងមានតារាចម្រៀងរូបនេះរៀបការក៏ពិតមែនតែគេចាប់អារម្មណ៍ឃើញនារីរូបស្រស់នោះហៅមេសលីថាប្តីផងដែរពេលនេះដែរលោកមេសលីកំពុងស្ថិតនៅសហរដ្ឋអាមេរិកដោយលោកបានទៅសម្ដែងនៅទីនោះកាលពីមួយរយៈមុនតែដោយសារតែបញ្ហាវីរុស COVID-19 កំពុងរាតត្បាតខ្លាំងនៅទីនោះធ្វើឲ្យការសម្ដែងរបស់លោកមិនទទួលបានការជោគជ័យដោយរលើកឡើយគេមិនទាន់ច្បាស់ថាលោកមេសលីនឹងត្រូវត្រឡប់មកស្រុកកំណើតពេលណាឡើយកន្លងមកលោកមេសលីក៏ជាតារាដែលមានប្រជាប្រិយភាពគួរសមដែរតែក្រោយពីតារាស្រុកក្រោយរីកដោះដាលមកគេឈ្មោះរបស់លោកហាក់ថមថយខ្លាំងយ៉ាងណាលោកមានឱកាសចេញទៅសម្ដែងនៅក្រៅប្រទេសជាញឹកញាប់ផងដែរ